អ្នកគ្រប់គ្រងមិនបង្អង់ដោយទឹកបាក់ទំនប់សម្បត្តិវគ្គផ្ដាច់ព្រាត់ AFC Challenge League រវាងព្រះខ័នរាជប៉ះជាមួយនឹងអាកាដាលក់ដាច់យ៉ាងគំហុកនៅសល់រយៈពេល8ថ្ងៃទៀតប៉ុណ្ណោះនឹងឈានដល់ការប្រកួតវគ្គផ្ដាច់ព្រាត់ពានរង្វាន់ AFC Challenge League 2024-2025 រវាងក្លឹបព្រះខ័នរាជស្វាយរៀងរបស់កម្ពុជាជាមួយក្លឹប FK អាកាដារបស់ប្រទេសទូមេនីស្ថានដែលនឹងប្រព្រឹត្តទៅនាវេលាម៉ោង 7 យប់ថ្ងៃទី 10 ខែឧសភាឆ្នាំ 2025 ខាងមុខនៅពហុកីឡដ្ឋានជាតិមរតកតេជោស្របពេលសម្បត្តិចូលទស្សនាការប្រកួតនេះត្រូវបានលក់ដាច់យ៉ាងគំហុកត្រឹមរយៈពេល 2 ថ្ងៃសម្បត្តិទស្សនានាវគ្គផ្ដាច់ព្រាត់នេះត្រូវបានបើកលក់ជាផ្លូវការទាំងតាមអនឡាញនិងលក់ផ្ទាល់កាលពីម្សិលមិញហើយបន្តលក់ផ្ទាល់នៅថ្ងៃទី 2 ខែឧសភានេះអ្វីដែលគួរឲ្យភ្ញាក់ផ្អើលការបញ្ជាទិញតាម app របស់ក្លឹបព្រះខ័នរាជស្វាយរៀងមិនទាន់បានមួយព្រឹកស្រួលបួលផងសម្បត្តិចំនួន 20,000 សម្បត្តិត្រូវបានលក់អស់ហើយបិទការបញ្ជាទិញតាមអនឡាញរីឯការលក់ផ្ទាល់នៅទីតាំង Eden Garden និងសួនច្បារវឌ្ឍនៈក៏ត្រូវលក់អស់គ្មានសល់ត្រឹមរយៈពេលខ្លីផងដែរប្រភពព័ត៌មានពីក្រមយុវជនស្ម័គ្រចិត្តដែលចូលរួមការងារលក់សម្បត្តិខាងលើបានបង្ហើបថាសម្បត្តិជាច្រើនត្រូវបានលក់អស់ហើយតែព័ត៌មានផ្លូវការពីចំនួនសម្បត្តិលក់អស់ក៏ដូចជាសម្បត្តិនៅសល់ពួកគេបានសំណូមពរដល់អ្នកគាំទ្ររងចាំការជួយដំណឹងលើបណ្ដាញសង្គមរបស់ក្លឹបព្រះខ័នរាជស្វាយរៀងបន្ថែមពីលើនេះពួកគេក៏បានលើកដៃសុំការយោគយល់និងអធ្យាស្រ័យពីសំណាក់បងប្អូនអ្នកគាំទ្របាល់ទាត់ជាតិដែលខំលះបង់ពេលវេលានិងធនធានមករងចាំទិញសម្បត្តិតែពុំទទួលបានសម្បត្តិផងដែរនេះគឺជាកំណត់ត្រាប្រវត្តិសាស្ត្រថ្មីមួយទៀតសម្រាប់សន្ទុះនៃការគាំទ្រក្លឹបបាល់ទាត់នៅកម្ពុជាបន្ទាប់ពីព្រះខ័នរាជស្វាយរៀងបានបើកទំព័រប្រវត្តិសាស្ត្រថ្មីឡើងវគ្គផ្ដាច់ព្រាត់ពានរង្វាន់កម្រិតទី 3 ទ្វីបអាស៊ីដោយត្រូវជួបក្រុមខ្លាំងអាកាដាងនាចុងសប្តាហ៍ក្រោយនៅលើទឹកដីកម្ពុជាជំនួសវគ្គផ្ដាច់ព្រាត់នេះត្រូវបានរំពឹងថានឹងមានអ្នកគាំទ្រយ៉ាងច្រើនកកកចូលរួមទស្សនាស្របពេលសម្បត្តិចូលទស្សនាត្រូវបានព្យាករណ៍ថាមិនអាចឆ្លើយតបនឹងសន្ទុះនៃអ្នកគាំទ្រចង់ចូលរួមទស្សនាផ្ទាល់នៃការប្រកួតឡើយ។